ដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយតែជាយើងសិក្សាតដល់ណាហើយបង ដល់152បដិសម្បទា4យើងរៀនទៅនេះ ចប់ហើយបងបដិសម្បទាឥឡូវយើងចូលព្រះអរហន្ត ព្រះអរហន្តបានពុទ្ធសាសនា12ពុទ្ធ ព្រះអរហន្តជាធម្មតាមានដែលយើងនិយាយតាមមគ្គហើយនឹងផលមានតែមួយទេគឺអរហត្តមគ្គនិងអរហត្តផលហើយនេះលោកចែកដោយពិស្ដា12ព្រះអរហន្ត12ពួកនោះគឺព្រះអរហន្តដែលបានសម្រេចដោយសុញ្ញតវិមោកមួយព្រះអរហន្តដែលបានសម្រេចដោយអនិមិត្តវិមោកមួយព្រះអរហន្តដែលបានសម្រេចដោយអបនិហិតវិមោកមួយព្រះអរហន្តទាំង3ពួកនេះប្រព្រឹត្តទៅក្នុងបដិបត្តិ4មានទុក្ខបដិបត្តិខបាភិញ្ញាជាដើមគឺវិមោក3គុណនឹងបដិបត្តិ4ត្រូវជា12ជាង3 4ដង12នេះឈ្មោះថាព្រះអរហន្ត12ពួកទីនេះដែលលោកចែកព្រះអរហន្ត12ហ្នឹងគឺដំបូងលោកចែកទៅជា3សិន3គឺព្រះអរហន្តដែលបានសម្រេចដោយសុញ្ញតវិមោកអនិមិត្តវិមោកអបនិហិតវិមោកជាង3ហ្នឹងយកទៅគុណជាមួយនឹងបដិបត្តិ4បដិបត្តិ4មានទុក្ខ100មែនបង150បើហ្នឹងមើលឲ្យឃើញត្រូវហ្នឹងហើយជាងគឺរួមទៅព្រះអរហន្ត3ពួកនេះយើងគុណជាមួយនឹងបដិបត្តិ4ត្រូវជា12នឹងឈ្មោះថាព្រះអរហន្ត12ពួកដោយមនុស្សយើងមានច្រើនប្រភេទណាមនុស្សសត្វមនុស្សសោមនុស្សសត្វពេតោមនុស្សសត្វតិឆាណោអញ្ចឹងទៅព្រះអង្គប្រៀបច្រើនមនុស្សមាន4ប្រភេទមនុស្សខ្លះមានរូបជាមនុស្សតែចិត្តគំនិតនឹងដូចជាប្រែតដូចជាសត្វតិរច្ឆានក៏មានណាទៀតសរុបព្រះអរិយបុគ្គលទាំងអស់ដោយពុស្ដាព្រះអរិយបុគ្គលទាំងអស់យើងយកទាំងសោតាបានសកតិគាមីអនាគាមីនិងអរហន្តសោតាបាន24ពួកនេះដោយពុស្ដាណាបាទ24ហើយសកតិគាមីបាន12សកតិគាមីជាន់លំដាប់ទី2ហើយអនាគាមី48ច្រើនច្រើនជាងគេអនាគាហ្នឹងដល់អរហន្តអរហន្តហ្នឹង12ជាងរួមទាំងអស់នេះព្រះអរិយបុគ្គលរួមទាំងអស់96ហើយដោយសង្ខេបមាន9នេះសោតាសកតិអនាគានិងអរហន្តហ្នឹងហើយដល់ពឹស្ដាហ្នឹង96មាននៅក្នុងអត្តកថាពុកលបញ្ញតិក្នុងបរមត្តទីនេះតទៀតចំណែកចិត្ត121ដោយនៃ14 121នេះដោយពុស្ដាណាបងដោយសង្ខេបមាន80មែនបើមាន89ទេចិត្ត121ដួងដែលប្រព្រឹត្តទៅក្នុងន័យដោយជាតិនោះគឺជាអកុសលជាតិ12ដួងបានន័យថាចិត្តដែលមានជាតិជាអកុសលឧទាហរណ៍អកុសល12ដួងនេះបានដល់លោភៈ4លោភៈ8ទោសៈ2និងមោហៈ2 ពាក្យថាជាតិនៅទីនេះគឺការកើតដោយថាកើតចិត្ត8ដួងហ្នឹងដែលមានលោភៈចេតសិកកើតជាមួយចិត្តហ្នឹងចឹងចិត្តហ្នឹងហៅថាជាអកុសលជាតិព្រោះជាតិជាអកុសលដូចយើងកើតជាមនុស្សជាតិហ្នឹងជាមនុស្សហ่ะទៅកើតជាទេវតាក៏ជាតិជាទេវតាអន្តីហ្នឹងហើយខណៈណាដែលយើងចម្រើនលោភៈនឹងកើតឡើងខណៈជុតិបដិសន្ធិដោយអំណាចមានលោភៈណាមានលោភៈជាបរិវារឬក៏ខណៈជវរហ្នឹងជាលោភៈជវរតទៅពីជុតិហើយបដិសន្ធិជាអីបងលោភៈហ្នឹងប្រែតតបនឹងឲ្យកើតជាប្រែតចិត្តដាក់បិណ្ឌហើយមួយខែចិត្តទីខែចូលសាបាន8ថ្ងៃស្អែកទៀតជាងខណៈពេលហ្នឹងបុគ្គលណាក៏ដោយឲ្យតែចិត្តនឹងកើតឡើងឈ្មោះថាជាប្រែតហើយណាជាងបានបងអូនម្ល៉េះដែរមនុស្សស័កពេតោញោមមនុស្សប្រែតយល់ទេព្រោះខណៈដែលមនុស្សហ្នឹងវាមានលោភៈនឹងកើតឡើងបុគ្គលនេះជាប្រែតដែរព្រោះវាមិនចេះឆ្អែតណាដូចយើងទៅលួចអ្នកដតីដោយអំណាចលោភៈចង់បានហួងហែងធ្វើការអីចឹងជាប់ចម្ពាក់ច្រើនមានសម្រាប់ហូបហើយមិនក្រទៅលួចគេថែមទៀតដោយអំណាចលោភៈដ៏ខ្លាំងក្លាអញ្ចឹងបុគ្គលហ្នឹងមានជាតិជាមនុស្សកំណើតជាមនុស្សពិតមែនតែព្រះអង្គប្រៀបជាប្រែតឃើញទេគឺប្រែតខណៈចិត្តទេហើយយើងកុំទៅនិយាយយើងប្រយ័ត្នគេខឹងណាទៅហៅគេប្រែតតាប្រែតយាយប្រែតឧបាសកប្រែតឧបាសិកាប្រែតអត់បាននេះគេខឹងណាតែថាព្រះអង្គសម្ដែងថាមនុស្សសពេតោណាគឺប្រៀបខណៈចិត្តព្រោះខណៈចិត្តហ្នឹងគឺកើតឡើងហើយទោសៈមូលចិត្តពីរដួងក៏ជាអកុសលដែរព្រោះនាំសត្វឲ្យទៅកាន់នរកនឹងធ្ងន់វិញព្រោះធ្ងន់ជាងលោភៈទោសៈកំហឹងហើយអសុរកាយចឹងទៅហើយអ្នកដែលមានទោសៈច្រើនទោសៈដែលអត្ថតោមានតោបន្ទុះជាមួយនឹងអារម្មណ៍ផ្សេងផ្សេងយើងមើលដូចទោសៈកើតឡើងហ្នឹងគឺស្អីក៏ធ្វើបានដែរព្រោះទោសៈហ្នឹងព្រះអង្គសម្ដែងណាគឺគឺអត់មានកំហុសឯណាឬក៏ទោសឯណាស្មើដែលទោសៈនឹងបានទេគឺខឹងដូចក្នុងអនន្តរិយកម្ម5មានសម្រាប់មេតាសម្រាប់បេតាហើយបាយសងញ៉ាំលហិតពោះអត់ពោះពងហើយអីទៀតសម្រាប់ព្រះរហន្តបាយសងញ៉ាំលហិតពោះឲ្យពោះពងហ្នឹងហើយបងហើយ5ហ្នឹងគឺយើងដឹងដូចអ្នកដែលសម្រាប់ឪពុកសម្រាប់ម្ដាយមិនមែនស្រឡាញ់គាត់បានបានបានសម្រាប់គាត់ឲ្យពោះស្អប់ខឹងខំថ្នាក់ណាទេដែលសម្រាប់លើកដៃសម្រាប់ឪពុកម្ដាយបានឃើញទេនឹងគឺឲ្យចិត្តទោសៈទាំងអស់ទោសៈពីរដួងនេះគឺនាំឲ្យសត្វអាចធ្វើអនន្តរិយកម្មហើយដោយទេវតទៅញ៉ាំងលហិតប្រពុតឲ្យពោះពងទៅពវាដុំថ្មមកសុកសុកដោយសារអទោសៈចំណែនឃើញទេដំបូងវាកើតចេញត្រឹមតែពីចិត្តចំណែនអ៊ីសាឈ្នានេះឈ្នានោះប្រពុតឃើញបរិស័ទគោរពព្រះអង្គច្រើនបូជាគ្រឿងសក្ការៈច្រើនគេគោរពកោតក្រែងអញ្ចឹងទៅកើតចិត្តចំណែននេះដំបូងតិចតិចទេដល់ពេលអស់ពីចំណែនទៅមិនតែបើសិនជាអត់មានប្រពុតប្រកាសជាលៀបសក្ការហ្នឹងកើតឡើងដល់ឯងហើយបរិស័ទហ្នឹងគោរពអញទៀតឃើញទេញោមហ្នឹងហើយអញ្ចឹងមានវិធីណាធ្វើម៉េចកុំឲ្យប្រពុតនឹងនៅមានបច្ចុប្បន្នត្រូវសម្រាប់ព្រះអង្គចោលឃើញទេចាប់ផ្ដើមមានព្យាបាទវិញហើយសត្វតតោសៈទាំងអស់ដល់ឈានទៅដល់ការញ៉ាំងកម្មនោះឲ្យសម្រេចណាញ៉ាំងលហិតប្រពុតឲ្យពោះពោះទីនេះគឺធ្វើឲ្យបាតជើងព្រះអង្គនេះចេញឈាមមកណាបងណាអញ្ចឹងទៅក៏ត្រូវអន្តរិយកម្មនឹងដោយអំណាចទោសៈនឹងទៀតណាហើយអ្នកដែលអាចបំបីសងហើយបាយសងនេះញោមខ្លះដូចចឹងមិនសូវដឹងទេពាក្យថាបាយសងហ្នឹងបង ការបំបែកសង្ឃទីនេះគឺសំដៅដល់សង្ឃនឹង4អង្គឡើងមិនមែនលោកធ្វើឲ្យលោកឆ្លោះគ្នាមួយអង្គមួយអង្គឈ្មោះថាបំបែកសង្ឃមិនមែនទេណាបងតែសង្ឃទីនេះគឺចាប់ភិក្ខុពី4អង្គឡើងទៅទីថាមួយខាងនេះ4អង្គតិចបំផុតហើយមួយខាងនេះ4អង្គអញ្ចឹងពីរខាងហ្នឹងហើយមានម្នាក់នៅកណ្ដាលភិក្ខុមួយអង្គកណ្ដាលហ្នឹងណាហ្នឹងហើយចាប់ផ្ដើមមកនិយាយញុះញង់ឲ្យ4អង្គហ្នឹងដឹងថា4អង្គទៀតឬក៏អង្គមួយក្រុមហ្នឹងនិយាយមិននិយាយទៅឲ្យតែគេជឿពីញុះញង់ណាគាត់មិនដំបូងចូលញុះញង់ទេបំបែកបាក់អស់ពីនិយាយពីពីពីផ្នែកសងផ្នែកខាងនេះហើយត្រឡប់មកនិយាយខាងនេះទៀតឃើញទេមកនិយាយយើងចាប់ផ្ដើមញុះញង់សងខាងញុះញង់សងមិនមែនញុះញង់បុគ្គលទេណាគេថាបើទៅនិយាយមួយអង្គទៅមួយអង្គហ្នឹងគឺអត់ទេតែអនន្តរយកម្មគឺការដែលនិយាយចំពោះសង្ឃចឹងធ្វើឲ្យសង្ឃពីរពួកនេះលោកមានការយល់ច្រឡំដល់គ្នាទៅវិញទៅមកដោយការញុះញង់ពីបុគ្គលម្នាក់ហ្នឹងចឹងរហូតដល់គាត់តែញុះញង់ប៉ុណ្ណឹងមិនទាន់តអនន្តរយកម្មណាបងដល់បាបណាសង្ឃពីរពួកហ្នឹងលោកមានការតតែងគ្នារហូតដល់លែងធ្វើកម្មជុំគ្នាដូចមានឧបោសថកម្មជាដើមតិចថ្ងៃឧបោសថកន្លះខែហ្នឹងទៅសម្ដែងបារមកអញ្ចឹងសង្ឃពីរពួកនេះលោកលែងធ្វើកម្មជាមួយគ្នាចាប់ផ្ដើមបែកគ្នាអញ្ចឹងគឺចាប់ត្រូវអនន្តរយកម្មពេលហ្នឹងអញ្ចឹងណាបងហ្នឹងហើយតែបើសិនជាបំបែក4អង្គផ្នែកសង្ឃពីរពួកនឹងឲ្យអត់បែកគ្នាទេហ្នឹងក៏មិនត្រូវអនន្តរយកម្មដែរបានន័យថាលោកអត់ជឿលោកនៅតែធ្វើកម្មអីហ្នឹងជួបជុំគ្នាប៉ុន្តែបុគ្គលហ្នឹងគឺព្យាយាមដើម្បីបំបែកសង្ឃក៏មានទោសធ្ងន់ដែរទោះជាមិនត្រូវអនន្តរយកម្មដែរហ្នឹងហើយអ្នកអ្នកញុះញង់នេះមើលដូចទេវទត្តអញ្ចឹងណាទេវទត្តទៅទោសច្រើនណាបំបែកសង្ឃផងញ៉ាំលហិតប្រពន្ធឲ្យពូពូផងអញ្ចឹងត្រូវអនន្តរយកម្មពីរទេវទត្តជាយើងកុំឃើញថាទោសៈហ្នឹងវាតិចតិចអត់ទេបាទចឹងបានខំចម្រើនមេត្តាដល់គ្នាទៅវិញទៅមកទាំងទៅបាទហើយមោហៈនាំឲ្យសត្វហ្នឹងទៅកើតជាអីវិញទៅជាសត្វតិរច្ឆានអានសំពូជវែងពូជល្ងងពូជមិនចេះមិនដឹងយូរយូរទៅទៅជាឲ្យសត្វហ្នឹងទៅកើតទៅថែមកតុយឲ្យមួយមកថែមជើងឲ្យពីរទៀតហ្នឹងហើយបកែហ្នឹងហើយបកែតែនិយាយមិនល្អពីអ្នកដតីបៀតបៀនអ្នកដតីបកែតែធ្វើអាក្រក់ថែមឲ្យមួយទៀតទៅកតុយមួយថែមជើងមួយទៀតទៅហ្នឹងហើយហ្នឹងហើយសោះវាពិបាកបាទហ្នឹងនឹងសំពូជមោហៈហ្នឹងបងមោហៈហ្នឹងតទៀតជាតិជាកុសលឬក៏កុសលជាតិនឹង37ដួងបានដល់មហាកុសល8ដួងរូបាវចរកុសល4 5ដួងអរូបាវចរកុសល4ដួងនិងលោកតរកុសល20ដួងជាងរួមទាំងអស់37 37នេះជាកុសលតែយើងសិក្សាងមុនមកកុសលតិកៈពួកដូចជាកុសលយើងយកមែនតែ20 21ទេនឹងដោយសង្ខេបហ្នឹងហើយហើយដោយពិស្ដា37 37ជាតិជាវិបាកឬក៏វិបាកជាតិ52ដួងបានដល់អហេតុកៈអកុសលវិបាក7ដួងអហេតុកៈកុសលវិបាក8ដួងមហាវិបាក8ដួងរូបាវចរវិបាក5ដួងអរូបាវចរវិបាក4ដួងនិងលោកតរវិបាក20ដួងចឹងរួមទាំងអស់វិបាកហ្នឹង52យើងសរុបឡើងវិញទេបាទហើយជាកិរិយា20ដួងបានដល់អហេតុកកិរិយា3 3យើងយកក្នុង បញ្ញទ្វារិវចនៈមโนទ្វារិវចនៈហ្នឹងហសិតបាចិត្តនេះជាកិរិយាហើយ3ដួងហ្នឹងវត្ថុជនយើងមានប៉ុន្មានវត្ថុជនយើងមាន2បញ្ញទ្វារិវចនៈនិងមโนទ្វារិវចនៈយើងវាតែហសិតបាទេព្រោះតែគ្មានកិរិយាហ្នឹងយើងបានសំណួរសួរថាកិរិយាចិត្តជាចិត្តរបស់ព្រះអរហន្តចុះវត្ថុជនមានកិរិយាចិត្តអត់យើងត្រូវឆ្លើយថាមានគឺមាន2ដួងនៅក្នុងហេតុកៈចិត្តគឺបញ្ញទ្វារិវចនៈនិងមโนទ្វារិវចនៈហើយដល់មហាកិរិយា8នេះអត់មានទេវត្ថុជនយើងព្រះអរហន្តរូបវចរកិរិយា5ដួងអរូបវចរកិរិយា4ដួងនឹងហៅថាកិរិយាមាន20នេះក៏យើងចប់ណាចែកដោយជាតិតទៀតដោយភូមិភូមិមិនមែនភូមិរោយើងណាភូមិរបស់ចិត្តភូមិរបស់ចិត្តដែលកើតឡើងចិត្ត121ដួងដែលប្រព្រឹត្តទៅក្នុងន័យដោយភូមិនោះគឺជាកាមវចរភូមិចិត្តមាន54ដួងបានដល់កាមវចរចិត្តទាំង54ដួងចិត្ត54ដួងនេះជាចិត្តដែលត្រិចនៅក្នុងកាមភូមិបាទកាមភូមិដោយព្រះអរហន្តហ្នឹងទោះជាលោកបានសម្រេចគុណធម៌នៅក្នុងមនុស្សភូមិនឹងពិតហ្នឹងប៉ុន្តែចិត្តដែលជាកាមវចរចិត្តនៅមានដូចមហាវិបាកនឹងនៅមានលោកទទួលវិបាកទាំងអកុសលវិបាកក្នុងហេតុកៈហ្នឹងក៏នៅមានដែរកិរិយា3ហ្នឹងក៏មានតិចថាបានសម្រេចជាព្រះអរហន្តបានត្រាស់ជាពុទ្ធហើយលែងទទួលវេទនាដែលជាទុក្ខតិចត្រូវការជេរបៀតបៀនពីអ្នកដតីអីជាដើមជាមើលបានត្រាស់ជាពុទ្ធហើយនៅមានគេជេរហើយមិនត្រឹមតែគេជេរទេនៅមានអ្នកគេជួលឲ្យទៅជេរព្រះទៀតយើងមិនទាន់មានទេណាបងយើងគ្រាន់តែគេជេរទេណាមិនទាន់មានអ្នកណាមួយជួលមនុស្សហ្នឹងឲ្យមកជេរយើងទេឃើញនៅគ្រាន់អីយើងហើយពុទ្ធនៅគេជួលមិនតិចណាព្រោះស្ត្រី500នាក់មិនដឹងទៅរួមប្រមាណភូមិមកបាន500នាក់យាយមកជេរព្រះហើយសត្វតែមិនយកតែអ្នកស្ត្រីគឺយកអ្នកណាបកែជេរទៀតជើងដាវប្រមូលមកប្រមាណភូមិបានស្រី500ហ្នឹងមកជេរព្រះហើយបើយើងនិយាយពីនាងមាកន្តយាហ្នឹងមិនជាចំណែកកប្រមាណទេ500គិត500នាក់មិនមែនតិចបើឲ្យតែម្នាក់50ពាន់លុយដងយើងក៏មិនតិចដែរ500នាក់ហើយមកជេរហើយយើងបើសិនជាមានជុំមែនមិនដឹងយើងឡើង Facebook ហោះ Facebook ប៉ូលីសមកអីយ៉ាងណាទេបងដើម្បីក្រោកមកពិភពលោកឡើងហ្នឹងតែដល់ពេលពុទ្ធអត់មានខ្វល់អត់ខ្វល់ទេព្រោះអាចិត្តដែលនាំឲ្យព្រះអង្គខ្វល់ជាមួយការជេរពីអ្នកដទៃនោះវាគ្មានតិចរឿងខ្វល់ពីការជេរពីអ្នកដទៃដោយសារអីទោសៈយល់ទេញោមខណៈពេលគេជេរយើងយើងឮគេជេរហ្នឹងខណៈពេលហ្នឹងគឺទោសៈយើងជាបុថុជនណាវាមិនដែលណាសบายចិត្តអទេបើបានគេជេរនោះការទុកហើយបើមិនអញ្ចឹងជេរតបទៅវិញនេះខណៈចិត្តហ្នឹងជាទោសៈណាទោសៈហើយនឹងត្រឹមតែជួលឲ្យជេរហើយនៅមានគេលួចធ្វើឃាតព្រះអង្គលួចសម្លាប់ពពុទ្ធទៀតមកព្រះនៅមានគេលួចសម្លាប់តាមសម្លាប់ហើយយើងមិនទាន់មានទេណាមិនទាន់មានអ្នកណាតាមសម្លាប់យើងចោលទេមិនមែនគេមកសម្លាប់យើងចោលពោះយើងរៀនអភិធម្មហ្នឹងណាតែពពុទ្ធមានណាឃើញទេបងបើព្រះអង្គត្រាស់ដឹងហើយមានទៅធ្វើអីខុសតួនាទីព្រះអង្គមាន5យ៉ាងមុនទៅបិណ្ឌបាតអ្នកណាដាក់ក៏ដាក់ទៅមិនដាក់ក៏ឲ្យទៅហើយក្រោយមកព្រះអង្គទេសនាឲ្យបរិស័ទនឹងស្ដាប់ថ្ងៃសៀនឹងឲ្យយាយតាស្ដាប់នឹងឲ្យអបាភិក្ខុពេលប្រឡប់ ហើយកណាយប់ឡើងដោះស្រាយបញ្ហាទេវតាគេចុះមកសួរឲ្យសួរពេលកណាយប់មានចុះមកពេលថ្ងៃទេខ្លាចស្អុយមនុស្សដល់ពេលចិត្តព្រឺព្រះអង្គឡើងមើលប្រមាមើលបនិស្ស័យរបស់សត្វទៀតការងារព្រះអង្គមានតែប៉ុណ្្នឹងមិនទាន់បានទៅធ្វើអីខុសទេធ្វើអីអាក្រក់ទេហើយនៅមានគេមកតាមសម្រាប់ព្រះអង្គដូចពួកខ្មាន់ធ្នូធ្នូ8នាក់ដែលតាមសម្រាប់ព្រះអង្គហើយទេវទត្តអ្នកជួលហ្នឹងណាជួល8នាក់ហ្នឹងឲ្យមកសម្លាប់ព្រះអង្គស្ទាក់តាមផ្លូវសម្លាប់ហើយទេវទត្តជួល16នាក់ហ្នឹងឲ្យសម្លាប់អ្នក8នាក់ហ្នឹងថែមទៀតដើម្បីអីបំបិតមាត់អញ្ចឹងមកអានេះគឺល្បិចលើល្បិចព្រោះកាលណាដែលមិនធ្វើអញ្ចឹងទៅបើខ្លាចសម្លាប់ប្រពុតបានហើយពួកអ្នកហ្នឹងបែកកាយបែករឿងហ្នឹងហើយពិបាកដល់ថ្នាក់ហ្នឹងហើយបានត្រាស់ជាប្រពុតហើយបងជាងបានអ្នកខ្លះថាបានត្រាស់ជាប្រពុតហើយព្រះអង្គរួចផុតទុក្ខទោសហើយព្រះអង្គរួចផុតតែពីលោភៈទោសៈមោហៈតែអកុសលវិបាកនៅពេញទាំងការឃើញឮធំក្លិនដឹងរសអីហ្នឹងនេះអង្គនៅដឹងហ្នឹងយើងមើលដូចព្រះអង្គត្រូវបែកមេជើងព្រោះទេវតតមានដុំថ្មចុះមកហើយព្រះអង្គទៅបានពេទ្យជីវកោមារពណ៌ហ្នឹងព្យាបាលព្រះអង្គមិនមែនប្រពុតលែងដឹងឈឺណាបែកមេជើងមិនមែនព្រោះដុំថ្មធ្លាក់មកមិនមែនតិចណាមិនមែនតូចណាព្រោះធំហ្នឹងហើយបងហើយយ៉ាងថាកាមវចរៈភូមិចិត្តមាន54រូបាវចរៈភូមិចិត្តមាន14ដួងបានដល់រូបាវ15 15ជាអរូបាវចរៈភូមិចិត្តមាន12ដួងបានដល់អរូបាវចរៈចិត្តទាំង12ដួងជាលោកតរៈភូមិចិត្តមាន40ដួងបានដល់លោកតរៈចិត្ត40នេះហ្នឹងគឺភូមិរបស់ចិត្តរួមទាំងអស់ទៅ120 21ដោយពុស្ដាទៅទៀតដោយវេទនីដោយវេទនីចិត្ត121ដួងដែលប្រព្រឹត្តទៅក្នុងន័យដោយវេទនានោះគឺជាសុខវេទនាមួយដួងបានដល់សុខសហកតកាយវិញ្ញាណមួយដួងសុខវេទនានេះដូចពេលណាដែលថាសុខសហកតកាយវិញ្ញាណដូចពេលរៀនអញ្ចឹងបើគ្មានកំហើចាប់ផ្ដើមសួរស្ដាប់ហើយបើគ្មានភ្លើងទៀតហើយរត់ប្រយ័ត្នទៀតអញ្ចឹងដែលយើងរៀនបានមានកំហើបក់ដាញ់មូសវាមិនសូវខំហើយមានភ្លើងភ្លឺអញ្ចឹងជាសុខវេទនាតាមផ្លូវកាយកាយហ្នឹងហើយពេលភ្លៀងមានផ្ទះជ្រកនៅអីមានភួយមានខ្នើយអីនឹងដដប់ដេកស្រួលទៅនឹងជាសុខសហកតកាយវិញ្ញាណក៏កើតឡើងតែបើសិនជាមេឃភ្លៀងគ្មានផ្ទះលើកតួយ៉ាងឧទាហរណ៍ថាដូចយើងទៅច្រូតស្មៅគោទៅច្រូតស្មៅគោមិនមែនសុខដេកនៅផ្ទះទេមិនមែនស្រួលដេកក្នុងដេកក្នុងផ្ទះទេជិះកង់ទៅច្រូតហាក្តៅហើយទឹកម្សើមធ្លាក់ពេលមេឃភ្លៀងមានអីជ្រក់រងាលីស្មៅធាក់ដឹកស្មៅមកវិញហត់จึងទុក្ខវេទនាតាមផ្លូវកាយហ្នឹងរហូតរហូតបងនេះពេលនេះយើងមិនសូវបានកំណត់តាំងទេពេលខ្លះយើងគិតថាអាហ្នឹងគឺការងាររបស់យើងហើយជីវិតប្រចាំថ្ងៃហ្នឹងអាហ្នឹងគឺការងារវាត្រូវហើយប៉ុន្តែបើយើងកំណត់ដឹងថាអានេះជាទុក្ខវេទនារបស់អញតែប៉ុណ្្នឹងណាកើតមហាកុសលហើយបងរឿងការងារនេះគឺយើងធ្វើទៅព្រោះមិនមែនអ្នកណាឲ្យចោលទេយើងមកដូចបាសិកាវិសាខាគាត់ចិញ្ចឹមគោញោម500ក្បាលហ្នឹងសូថាគាត់ចិញ្ចឹមនេះគោហ្នឹងវាសោយបៃតិឬក៏វាស៊ីស្មៅស៊ីស្មៅចឹងនាងទៅគាត់ចិញ្ចឹម ចិញ្ចឹមស្មៅដែរព្រោះដាំស្មៅដាំអីទៅតែក្នុងកាពីមិនដែរនិយាយទេចិញ្ចឹមគោ5ម៉ាន500ក្បាលយកទឹកដោះហ្នឹងវាទៅឲ្យស្មៅវាស៊ីហើយត្រូវលាងអាចលើកអាចគោលើកអីហើយមានឯគោនឹងឈឺទៅជាបាទត្រូវអីចឹងការងាររបស់នាងហ្នឹងគឺរវល់រហូតហើយជាព្រះសោតាហើយមិនទាន់លះបានផងហើយរឿងអីយើងគាត់តែមករៀនធ្វើប្រហែលឆ្នាំហ្នឹងអីឲ្យគ្នាលះឲ្យអស់ទៅវាមិនត្រូវញោមមិនត្រូវរឿងទេហ្នឹងហើយអ្នកហើយគាត់ថាអឺអ្នកអ្នករៀនអភិធម្មមើលខំអើយខំហ្នឹងហើយខំលេងលេងលេងតែគ្នារៀនហ្នឹងលះអាហ្នឹងឲ្យអស់ទៅសម្បីតែឋានៈជាសោតាឧបាសិកាវិសាខានៅចិញ្ចឹមនៅធ្វើការងារដែលជាការងារសុចរិតគាត់ថាលោកវាចាក់ការងារទុច្ចរិតទេទៅកាប់សម្លាប់ទៅជួញដូរមនុស្សជួញដូរគ្រឿងញៀនថ្នាំពុលអីផ្សេងផ្សេងគ្រឿងសម្បំអីហ្នឹងវាលែងតែប៉ុណ្្នឹងប៉ុន្តែការងារអីផ្សេងផ្សេងសម្បីតែព្រះអរិយបុគ្គលលោកនៅធ្វើហើយមិនមែនតិចណាព្រោះ500ក្បាលអញ្ចឹងគោយកទឹកដោះហើយព្រោះតែប៉ុណ្្នឹងហើយបាននាងមានឱកាសធ្វើទាននិយាយពីផ្នែកឧបាសិកាវិសាខាក្នុងពុទ្ធសាសនាបើយើងនិយាយពីឧបាសិកាគ្មានអ្នកណាធ្វើទានស្មើឧបាសិកាវិសាខាទេយាយយាយផ្នែកយាយយាយក៏ធ្វើបន់ច្រើនគឺយាយវិសាខាចុះហេតុអីបានគាត់ធ្វើបន់ច្រើនបានថាមកពីគាត់មានទ្រព្យសម្បត្តិចិត្តទ្រព្យសម្បត្តិហ្នឹងគាត់បានមកពីណាចិញ្ចឹមគោហ្នឹងបានយកទឹកដោះមករីតយកទឹកដោះហ្នឹងយកទៅប្រគេនលោកឆាន់ហើយយកទៅប្រកបការងារអីទៅមានបានកហបណៈបានតាក់លុយអីមកមន់លោកមកឆាន់នឹងផ្ទះរាល់ថ្ងៃហ្នឹងដោយសារការងារហ្នឹងមានអ្នកណាមកឲ្យគាត់ព្រីព្រីពីណាហើយបើមិនឲ្យគាត់ធ្វើការងារទាំងអស់ហ្នឹងបានស្អីចាយបងបានលុយពីណាបាទចឹងសុខសហកតកាយវិញ្ញាណហ្នឹងគឺខណៈណាដូចខណៈពេលហ្នឹងជាដើមបងទុក្ខសហទុក្ខវេទនាមួយដួងបានដល់ទុក្ខសហកតកាយវិញ្ញាណមួយមួយដួងណាហ្នឹងគឺទុក្ខផ្លូវកាយព្រោះដូចយើងមុតក្បិតដៃទៅចូលស្មៅអីបុតថ្វាងឬក៏ដើរទៅស្រែអីជន់ខ្យងខ្យងអីទៅទុក្ខវេទនាចាប់ផ្ដើមកើតឈឺធ្មេញហើយអីទៀតហាក្តៅហាភ្លៀងទៅធ្វើចំការហើយទៅលីអូសលីឈើលីអីផ្សេងផ្សេងហ្នឹងសិតតែជាទុក្ខវេទនាហើយព្រោះតាមផ្លូវកាយនេះសម្បីតែពពុទ្ធហ្នឹងយើងគិតមើលព្រះអង្គមិនទៅបិណ្ឌបាតដើរទៅជើងទៅទេហើយទៅក្តៅទៅអីដូចយើងទាំងអស់ប៉ុន្តែប្លែកអត់បែកញើសដូចយើងទេមិនបែកញើសស្អុយក្លិនខ្លួនអីដូចយើងមិនហាំងមិនហាំងទេហើយបើដើរធលីដែលបុកពីណាមកក៏ដោយក៏ធលីនឹងមិនអាចប៉ះកាយព្រះអង្គបានដែរហ្នឹងហើយតែសម្បីតែចុះភក់ហ្នឹងចុះភក់ក៏ដោយចុះភក់ក៏ដោយក៏មិនអាចប្រឡាក់ទៅដោយរបស់សៅមកហ្នឹងដែរហើយយើងដើរទៅដល់ណាចុះដល់ណាបាតជើងស្នាមដល់ហ្នឹងហើយតែពុទ្ធប្លែកអត់ទេទោះជាដើរប៉ះដីខ្សាច់ឬក៏ដីនឹងភក់ក៏ដោយក៏គ្មានឃើញស្នាមបាតជើងដែរវាលែងតែព្រះអង្គបដិស្ថានទុកថាសូមបដិស្ថានទុកដើម្បីបានជាទីសក្ការៈដល់មនុស្សជាច្រើនអញ្ចឹងទៅការសក្ការៈបូជាក្នុងថ្ងៃជាអនាគតបានមានស្នាមបបាទស្នាមបបាទតទៀតជាសោមនស្សវេទនាមាន62ដួងបានដល់សោលោភៈលោភៈសោមនស្សហ្នឹង4ដួងអហេតុកសោមនស្ស1ដួងហសិតបាត1ដួងមហាកុសលសោមនស្ស4ដួងមហាវិបាកសោមនស្ស4ដួងមហាកិរិយាសោមនស្ស4ដួងបឋមឈាន11ដួងរូបាវចរៈកុសល1រូបាវចរៈវិបាក1 រូបាវចរកិរិយា1និងលោកតរៈ8ទុតិយឈាន11និងតតិយឈាន11ដួងចតុតិឈាន11ដួងនេះសោមនស្សនិយាយពីសោមនស្សតកតងពីការសោយអារម្មណ៍ដែលជាសុខជាសោមនស្សសោយអារម្មណ៍ជាសុខដូចលើកតួយ៉ាងក្នុងលោភៈ8ដួងយើងយកប៉ុន្មានសោមនស្សយក4ទេដួងទីប៉ុន្មានព្រោះតែមានសោមនស្ស1 2 3ទី1ទី2ទី3ទី1ទី2ទី3ទី4ជាសោមនស្សយើងមើលតារាងតារាងនេះមើលឃើញអាពេលខាងនេះនេះក្រហមនេះ2នោះ2ទៀតសោមនស្សសោមិនឯបទីទី1ទី2ទី3ទី4ហើយបងហ្នឹងហើយ5 6 7ឧបេក្ខាអាពីខាងលើនោះអាក្រហម2និងអាលឿងប្រហែលនឹង2ហ្នឹងនឹងជាសោមនស្សដែលក្រោមក្រហមច្រើន2ហើយនឹងពណ៌លឿង2ហ្នឹងប្រហែលហ្នឹងផ្កាឈូកហ្នឹងព្រោះហ្នឹងគឺជាបេខាអញ្ចឹងគឺសោមនស្សដូចហូបអីឆ្ងាញ់ឃើញទេហូបបាយទេទៅបនគេដាក់ទៅដូចជ្រះណាស់ដល់ហ្នឹងឆ្ងាញ់ហើយសូឡូចុងភៅណាធ្វើទៀតហើយបនអីក៏ឲ្យជួលឃើញទេជាប់ហ្នឹងហើយសោមទី1ដល់ទី4ហើយនឹងមួយហើយមួយទៀតដូចបានអាវថ្មីមកក៏ពាក់មិនហ៊ានពាក់លើស្រែទេទៅពាក់មកវត្តសុំសិលដាក់ក្នុងទូបត់ឲ្យស្អាតឃើញទេលោភៈដែរតែវាមានសោមនស្សហ្នឹងវាចឹងណាបងដល់អហេតុកសោមនស្សអហេតុកសោមនស្សឯនៅក្នុងណាកន្លែងហ្នឹងឧបេខាសន្តិតនៈដែលជាសោមនស្សមួយដួងហ្នឹងហើយហសិតបាតហសិតបាតហ្នឹងក៏សោមនស្សដែរណាបងណាចិត្តដែលប្រពុតឬក៏ព្រះអរហន្តមានការញញឹមប្រកបកើតឡើងហើយមហាកុសល4ដួងយើងយកពីដួងទី1ដល់ទី4ដែរបើសោមនស្ស1 2 3 4ហ្នឹងសោមនស្សដល់មហាវិបាកហ្នឹងក៏យក4ដែរ4ដួងហើយកិរិយា4ទៀត12ហើយ12ហើយ6បានប៉ុន្មានណា18ហើយបឋមឈានបឋមឈានហើយអីបានយើងយកដែរថាមានអីអង្គឈានមានប៉ុន្មាន5វិតកៈចារៈបៃតិសុខៈឯកកតាអញ្ចឹងកន្លែងនេះយើងយកកន្លែងណាបៃតិយល់ទេព្រោះបៃតិនេះវាជាសោមនស្សជាសោមនស្សហើយហើយនឹងគឺបឋមឈានយើងយក11ហេតុអីបានយើងយក11បងកុសល1វិបាក1កិរិយា1លោកតរៈ8ចឹង11ដួងហ្នឹងហៅថាបឋមឈានអាឈានដែលបានដំបូងទុតិយឈានក៏យើងយក11ដែរព្រោះបៃតិនៅមានណាមិនទាន់លះទេព្រោះទុតិយឈានយើងលះតែវិតកៈចេញទេលះវិតកៈហើយតតិយឈានក៏យើងយក11ដែរព្រោះតតិយឈានយើងលះបានតែវិតកៈវិចារៈព្រោះបៃតិនៅហ្នឹងហើយហើយចតុតឈានចតុតឈានយើងលះបៃតិក៏ពិតណាស់ប៉ុន្តែវាមានអីសុខណាសុខហើយចឹងសុខហ្នឹងវាជាសោមនស្សហើយហ្នឹងហើយចឹង11ដួងទៀតរួមទាំងអស់62ដួងនេះឯងចិត្តហ្នឹងជា សោមនស្សវេទនីហើយសោមនស្សវេទនីកើតឡើងពិបាកចិត្តទេព្រោះពេលហ្នឹងហ៎ចិត្តហ្នឹងពិបាកទេមិនពិបាកទេព្រោះដូចហូបឆ្ងាញ់បានអីហូបឆ្ងាញ់ណាយើងដឹងថាឆ្ងាញ់ហ្នឹងវាលោភៈវាជាប់ជំពាក់ប៉ុន្តែពិបាកចិត្តទេពេលហ្នឹងមិនទាន់ពិបាកអីឆ្ងាញ់សិនហើយយើងមើលឲ្យទៀតថាដូចអ្នកខ្លះយំហេហឺហេហឺចឹងទៅម៉ែស្លាប់អស់តែពីនឹងទៅមិនវាយំទៅហត់ញោមហត់ទៅហេវដល់ហេវទៅហូបបានហ្នឹងហើយនំជក់មកគោមទៅដាច់អញ្ចឹងជាសោមនស្សជាលោភៈអញ្ចឹងកន្លែងហ្នឹងវាមិនមែនការទុកអីទេព្រោះការទុកតែពេលណាពេលយំសោកប៉ុន្តែពេលហូបមានការទុកអីខ្ញុំពិបាកចិត្តមើលខ្ញុំខំបង្ខំចិត្តហូបហ្នឹងហើយហូបផងយំផងមានញោមណាការទុកទោះរឿងបានហូបឆ្ងាញ់ទេបងអឺខ្ញុំពិបាកចិត្តណាស់រាល់ថ្ងៃនឹងហូបតែរបស់ឆ្ងាញ់ឆ្ងាញ់ខំហូបផងយំផងស្រក់ទឹកភ្នែកមិនសត់ខ្លួនមិនអីបានរបស់ហូបឆ្ងាញ់ម៉េះមិនឡែទេចឹងកន្លែងហ្នឹងបានលោកចាត់ថាជាសោមនស្សនៅក្នុងលោភៈជាសោមនស្សចិត្តហ្នឹងគ្មានការទុកអីទេគឺព្រោះការសោយអារម្មណ៍ហ្នឹងវាជាសុខហ្នឹងហើយហ្នឹងហើយហ្នឹងចឹងចុះហើយនឹងថ្មលើកតួយ៉ាងមួយហ្នឹងតទៀតជាតោមនស្សវេទនានេះមានតែពីរទេតោសៈតោសៈពីរដងហើយតោសៈនេះវាបង្កើតច្រើនណាស់បងអនន្តរិយកម្ម5ក៏អំណាចតោសៈឃើញទេហើយអកុសលកម្មបត្តិដោយបាណាហ្នឹងពេលក៏មានតោសៈដែរបាណាហើយអតនីទានអតនីទានដែលមានតោសៈហ្នឹងន័យថាពេលខ្លះលួចមិនចង់បានអីទេតែចង់បំផ្លាញគេតែសុខសុខគ្មានអីទេទៅជន់ស្រូវគេចោលឃើញទេហើយទៅបើកទឹកគេចោលអីចឹងតាហ្នឹងវាគ្មានបានស្អីមកយើងវិញទេយល់ទេប៉ុន្តែវាជាអតនីទានដែរលួចដើម្បីបំផ្លាញអ្នកដតីដូចចោលដែលទៅកាប់ជើងគោលោកសេដ្ឋីទាំង500ឬទៅលួចដុតស្រូវលោកសេដ្ឋីទៅលួចដុតប្រកបរបស់សេដ្ឋីហ្នឹងហើយអ្នកហើយចោលហ្នឹងគាត់បានស្អីមកវិញទេគ្មានទេប៉ុន្តែវាជាអតនីទានដែរកន្លែងហ្នឹងណាជាតោសៈនេះវាបង្កើតច្រើនមែនតើហើយតោសៈដែលអាចលះបានគឺអាស្រ័យការចម្រើនមេត្តាលះតោសៈនឹងបានជាឧបេក្ខាវេទនា55ដួងបានដល់កាមាវចរៈឧបេក្ខា32ដួងលោភៈ4មោហៈ2អហេតុកៈចិត្ត12អហេតុកកិរិយា2មហាកុសល4មហាវិបាក4មហាកិរិយា4បាទរូបាវចរៈបញ្ញមឈាន3ដួងកុសលវិបាកកិរិយាព្រោះក្នុងបញ្ញមឈានគ្មានសោមអស់គ្មានអីទេត្រឹមតែឧបេក្ខាអរូបាវចរៈ12ដួងនិងលោកតរៈបញ្ញមឈាន18ដួងប៉ុណ្ណឹងឯងនឹងចិត្តជាឧបេក្ខាហ្នឹងប្រែថាចិត្តកណាកណាមិនសោមនស្សហើយក៏មិនតោមនស្សដែរវាធម្មតាដូចឧបេក្ខានៅក្នុងលោភៈចិត្តជាប់ជំពាក់ចិត្តលោភនឹងកើតឡើងហើយជាឧបេក្ខាពេលណាលើកតួយ៉ាងទីហោបើធ្វើស្រែច្រូតទៅបានច្រើនហើយស្រូវថ្លៃទៀតញោមទៅពេលថ្លឹងទៅបានកាក់ច្រើននឹងកើតលោភៈហើយសោមនស្សទៀតយល់ទេញោមហ្នឹងពភានមុនមុនបានស្រូវតិចថោកតែភានហ្នឹងស្រូវបានច្រើនហើយថ្លៃទៀតណាហ្នឹងគឺលោភៈហើយមានសោមនស្សហើយដល់លោភៈដែលជាឧបេក្ខាអ្នកខ្លះ ពេលជ្រូតស្រូវពេលអីយើងគិតទៅបានត្រឹមតែសងថ្លៃជីគេអីរួចខ្លួនយល់ទេបានត្រឹមតែមករួចខ្លួនទេព្រោះមុនច្រូតភ័យទៀតមុនច្រូតភ័យខ្លាចតែបានតិចអីសងជីគេមិនរួចប៉ុន្តែពេលថ្លឹងហើយគិតគូរទៅដឹងថារួចខ្លួនសងជីគេរួចជាងកន្លែងហ្នឹងណាកើតលោភៈក៏មានទោសៈក៏មានលោភៈពេលណាពេលសบายចិត្តថាអញរួចខ្លួនហើយព្រោះមិនជាពាក់គេអាចសងគេរួចជាងលោភៈត្រឹមតែឧបេក្ខាទេយល់ទេវានៅកណាកណាវាមិនសោមនស្សថាអីខ្ញុំសบายចិត្តខ្លាំងណាស់បានស្រូវឆ្នាំហ្នឹងថោកហើយបានតិចរួចខ្លួនមិនជាពាក់គេអត់ទេអាអាពេញចិត្តខ្លាំងទេអខ្លាំងហ្នឹងគឺតតែស្រូវហ្នឹងបានច្រើនហើយថ្លៃទៀតតែកន្លែងហ្នឹងគឺត្រឹមតែមករួចខ្លួនហ្នឹងលោភៈហ្នឹងត្រឹមតែអីឧបេក្ខាហើយប្រយ័ត្នណាប្រយ័ត្នខំដាក់បាវដាក់អីទូច្រើនដល់ពេលចូលទៅបានបន្តិចពុកកំពឹងឃើញផ្លែច្រើនផងអីផងញោមដល់ពេលចូលទៅបានតិចចាប់ដើមខូចចិត្តអីគេវិញមិនខូចចិត្តមិនមែនខូចចិត្តរឿងស្នេហារឿងស្នេហ៍អីទេគឺបានន័យថាវាវាតោមនោនឹងកើតឡើងបាទហ្នឹងហើយវាបានតិចអ្នកខ្លះមកសំហូបបាយទៀតមិនមិនអទេគឺវាបានតិចពេកញោមអាអាអមួយអត់បាយក៏មានដែរនឹងឆាប់រស់ទេតែអាអមួយអាអាអាខូចចិត្តមួយមិនហូបបាយឆាប់ស្លាប់ដែរមកតែពីស្រែដាក់ទៅអាវជុះលែងហូបបាយពួកពួកពួកខូចចិត្តស្រូវមួយបានតិចស៊ីអីក៏មិនឆ្ងាញ់ដែរលេបបញ្ចូលតិចទៅតិចទៅស្លុកថ្មីវិញហើយញោមហើយបើចង់នៅស្រុកចាស់ទេអាហ្នឹងគឺខំហូបច្រើនច្រើនទៅបានតិចអីច្រើនអីគឺហូបឲ្យទៅឆ្អែតសិនទៅណាហ្នឹងគឺយើងនិយាយពីឧបេក្ខាគឺវាចឹងបងតែភាពកណាកណាដូចណានិយាយចឹងថាអាវយើងពាក់រាល់ថ្ងៃចឹងជាលោភៈវានៅជាប់ពិតមែនមិនណាពាក់ហើយបោះចោលពាក់ហើយប្រវត្តិចោលណាប៉ុន្តែអាហ្នឹងវាចាស់ពាក់ហើយដល់ទៅបោកដល់ពេលពាក់ចឹងទៅទៅវត្តក៏ទៅទៅទៅណាក៏ទៅហ្នឹងត្រឹមតែពេលខាទេពួកអីអាវហ្នឹងវាវាចាស់វានៅកណ្ដាលកណ្ដាលតែបើអាទិញមកថ្មីថ្មីដូចម៉ែនិយាយចឹងបានអាវពណ៌សកក្អមអាវអីផ្សេងផ្សេងនេះទុកចាំទៅបន់ឆ្ងាយឆ្ងាយចាំពាក់អាដូចយាយយាយបានសពតហោអីថ្មីថ្មីហ្នឹងមិនហ៊ានពាក់មកសុំសិលទេចាំដល់ភ្ជុំបិណ្ឌកឋិនអាអីទៅចូលឆ្នាំបានពាក់ហើយតើទេសចរនោះណាអីចឹងទៅបានពាក់អាហ្នឹងលោភៈជាមួយនឹងសោមនៈតែបើសពតក៏ពាក់រាល់ថ្ងៃយល់ទេពាក់រាល់ថ្ងៃហ្នឹងអាចូលក្រានក៏សពតនឹងទៅណាក៏សពតនឹងអាហ្នឹងត្រឹមតែឧបេក្ខាហ្នឹងឧបេក្ខាដូចយើងបាត់អីមួយក៏ដែរព្រោះបាត់ស្អីក៏ដែររបស់ហ្នឹងវាចាស់ទៅហើយអីសត្វដែលគេលួចទៅបាត់ក៏មិនសូវកើតទុកហ្មងតែបើសិនជាវាថ្មីស្ដាយកើតទុកណាបើបាត់ម៉ូតូចាស់អីមិនសូវអីហ្មងទេបើបាត់ម៉ូតូថ្មីស្ដាយដែរស្បែកជើងរហូតដល់ញោមខ្លះអាយ៉េបឡាវយើងព្រោះអាថ្មីទៅពាក់នៅផ្ទះអាចាស់ពាក់ទៅបន់ពេលឆោតចឹងណាបងហើយបើមិនចឹងបាត់បាត់អាតំណប់ជើងយើងវាពាក់ឡងនេះឥឡូវអាត្មាមកពាក់តំណប់ជើងឡាវវិញព្រោះមុនចូលភាសាភ្ញៀវច្រើនបាត់អស់3សម្រាប់មួយថ្ងៃនឹងដូរជួសដូរឡើងបាត់ឥឡូវពាក់យ៉ាប់ឡាវយ៉ាប់អាចគោយើងវិញលែងបាត់ដែរពាក់អាចាស់វិញយោហ្នឹងហើយហ្នឹងណោះណោះហ្នឹង ណាមកដល់ហ៊ាននេះដែរបើយើងស្អាតទុកម៉ូតូអាដល់គេចាញ់នេះយករបស់យើងមកគេទុកអាចាស់ឲ្យគេយើងនៅលើម៉ូតូ អឺអ្នកខ្លះថ្មគិតថាមិនមកពីច្រឡំទេដោយច្រើនគឺបន្លំបន្លំអាឃើញរបស់គេថ្មីយ៉ាងនោះពាក់ហើយព្រោះជើងជើងមនុស្សយើងបើយើងនិយាយពី ចរិត6វាផ្សេងអ្នកខ្លះជើងតូចជើងធំតូចយេបហ្នឹងវាលេខលេខ10កន្លះឬក៏លេខ10លេខ9នេះដូចគ្នាក៏ដោយតែឲ្យតែយើងពាក់ទៅគឺដឹងជើងយើងហើយហ្នឹងហើយបាទដឹងមិនអ្នកគាត់ទៅដល់អញ្ចឹងតទៀតទី4ក៏ទី4ដោយហេតុវិញដោយហេតុចិត្ត121ដួងដែលប្រព្រឹត្តទៅដល់នៃដោយហេតុនោះគឺចិត្តទាំង121ដួងនោះជាអ្នកហេតុទាំងអស់ចិត្តជាអ្នកហេតុទាំងអស់ព្រោះចិត្តដែលប្រែថាជាអ្នកហេតុបានន័យចិត្តហ្នឹងមិនមែនជាតួហេតុដែលឲ្យកើតសាច់រឿងទេយល់ទេគេហៅថាដូចសាច់រឿងនាំឲ្យយើងកើតចិត្តលោភៈរហូតទៅលួចគេនាំឲ្យយើងទៅសម្លាប់គេទៅវាបៀតប្រពន្ធកូនគេទៅនិយាយកុហកទៅផឹកគ្រឿងស្រវឹងណាមិនមែនមកពីចិត្តហ្នឹងទេយល់ទេចិត្តដែលអត្តព្រមតែទទួលដឹងអារម្មណ៍ចឹងបានចិត្តក្នុងទីនេះលោកពោលថាជាអ្នកហេតុទាំងអស់វាមិនមែនជាតួហេតុបង្កើតរឿងទេហើយដែលអ្នកបង្កើតសាច់រឿងហ្នឹងអីគេចេតសិកពោចេតសិកដូចលោភៈចឹងឃើញទេចាប់ផ្ដើមការចិត្តជាប់ជំពាក់ចង់បានរបស់គេរបស់ឯងមិនដឹងរបស់ខ្លួនឯងមួយណាណាអាហ្នឹងដោយសារអីលោភៈចេតសិកវានាំឲ្យចិត្តនឹងកើតអាការជាប់ជំពាក់ហ្នឹងហើយក្នុងលោកនេះបើគ្មានចេតសិកទេជាប់រឿងហើយឃើញទេលោភៈចិត្តគឺជាលោភៈចេតសិកដែលកើតជាមួយចិត្តនឹងធ្វើឲ្យចិត្តនឹងក្លាយទៅជាលោភៈទោសៈពីរដងមិញដែលយើងនិយាយហ្នឹងដោយសារអីទោសៈចេតសិកវាមកកើតជាមួយចិត្តហ្នឹងបានចិត្តហ្នឹងវាក្លាយទៅជាទោសៈនាំឲ្យបុគ្គលនឹងកាចបន្ទុះរហូតដល់មានព្យាបាទបៀតបៀនអ្នកដទៃមោហៈចិត្តក៏ដោយអំណាចមោហៈចេតសិកមកកើតជាមួយចិត្តហ្នឹងឃើញទេចឹងបានអារវាងពីរនេះខុសគ្នារវាងទឹកហ្នឹងទឹកនេះគឺជាទឹកសុទ្ធមួយដែលដូចជាចិត្តចឹងដល់ពេលយើងយកទឹកនឹងទៅចាក់ទីហៅថាអាត្មាយកទៅចាក់ក្នុងហ្នឹងវានៅទឹកសុទ្ធទៀតទេបងវាទៅជាលេជាមួយទឹកកកទឹកអំពៅហ្នឹងទៅដឹងជាទឹកស្អីទៀតទេដល់ហ្នឹងហើយបើយើងយកទៅដាំដាក់ក្នុងតកោអីដាំគេហៅទឹកក្តៅយកមកដាក់តែដាក់អីទឹកតែហូបនឹងឯងញោមណាហូបទឹកគ្មានតែទេយើងចាក់ដល់កំសៀវហើយបើថាហូបទឹកក្តៅយើងមានតែបើថាចាក់ចូលអាប៉ាន់ហើយមិនបាច់ដាក់តែមិនដែរគេហៅទឹកតែហើយបើយើងយកទៅឆុងកាហ្វេទេចេញទឹកកាហ្វេមកក៏លែងហៅទឹកសុទ្ធហើយហ្នឹងហើយចឹងវាចឹងក៏ដូចចិត្តយើងចឹងដែលថាជាអ្នកហេតុនោះវាមិនមែនជាតួហេតុដែលនាំឲ្យសាច់រឿងក្នុងសង្សារវដ្តនឹងកើតឡើងទេហើយជាអហេតុកចិត្ត18ដួងជាសហេតុកចិត្ត108ដួងក្នុង121ដួងលោកចែកអហេតុកៈនោះប្រែថាចិត្តដែលអត់មានហេតុទាំង6នៅក្នុងបណ្ដាហេតុនៃចេតសិកនឹងកើតរួមឯងតែមិនមែនបានន័យថាចិត្តនឹងគ្មានចេតសិកកើតទេណាគឺវាគ្មានហេតុទាំង6នៅក្នុងបណ្ដាហេតុមានអីលោភៈទោសៈមោហៈអលោភៈអទោសៈអមោហៈហ្នឹងវាមិនកើតជាមួយចិត្តហ្នឹងបានចិត្តហ្នឹងហៅថាអហេតុកចិត្តដល់សហេតុកចិត្តព្រោះ121យើងដក18ចេញនៅសល់មែន121ដក18 103 103ហ្នឹងហៅថាសហេតុកចិត្តចិត្តដែលមានហេតុទាំង6បណ្ដាហេតុណាមួយកើត ហ្នឹងណាតើទៅយល់ចឹងអញ្ចឹងបានន័យថាសរុបមកចិត្តចែកដោយហេតុទាំងអស់ក្នុង121ដូននេះជាអ្នកហេតុពោះហេតុមាន6ចាំរកណាមានមានមានចិត្តមួយនឹងអត់ហេតុ6មានអីលោភៈទោសៈមោហៈអលោភៈអទោសៈអមោហៈនឹងចិត្តចេតសិកទាំងអស់គ្មានចិត្តមួយណាទេជឹកកាលណាដែលហេតុ6ហ្នឹងណាឧទាហរណ៍ថាដូចលោភៈហេតុហ្នឹងវាទៅកើតជាមួយចិត្តហ្នឹងហៅថាអីចិត្តហ្នឹងលោភៈចិត្តដល់ពេលទោសៈទៅកើតជាមួយចិត្តហ្នឹងហៅថាអីទោសៈចិត្តមោហៈទៅកើតជាមួយចិត្តហ្នឹងហៅថាអីមោហៈចិត្តហើយដល់អលោភៈអទោសៈអមោហៈកើតជាមួយចិត្តណាចិត្តហ្នឹងហៅថាមហាកុសលវិញឃើញទេមហាកុសលវិញហ្នឹងហើយហ្នឹងគឺដែលហៅថាចិត្តជាអ្នកហេតុអញ្ចឹងបានន័យថាក្នុងដំណើរសង្សារវដ្តសត្វកើតចាស់ឈឺស្លាប់ទុក្ខវេទនាកើតខ្លះសុខវេទនាកើតខ្លះហ្នឹងគឺអាស្រ័យហេតុទាំង6ហ្នឹងទាំងអស់គ្មានអាស្រ័យជាមួយនឹងចិត្តទេព្រោះចិត្តហ្នឹងគ្នាគ្មានដឹងអីទេព្រោះគ្មានដឹងរឿងស្អីទេតែថាចិត្តហ្នឹងដូចកូនក្មេងតតែដែលកើតមួយឆ្នាំពីរមិនដឹងក្តីអីណាហើយក្មេងនឹងខ្លាយទៅជាក្មេងល្អក្មេងអាក្រក់អាស្រ័យចាស់ចាស់ដែលគាត់ផ្ដើមទូលមានអញ្ចឹងថាពិតពាក្យចាស់យ៉ាងថាម៉េចផ្ដើមក្មេងតនៅអីផ្ដើមអីពត់អីកុំអីម៉េចអាដំដែកតនៅក្តៅផ្ដើមហើយផ្ដើមគាត់ត្រួនចៅតនៅក្មេងហ្នឹងហើយអញ្ចឹងដល់តែតធំទៅគឺពិបាកនិយាយអញ្ចឹងតនៅក្មេងតូចៗនេះគឺយើងអប់រំតាំងពីហ្នឹងមកហើយបើយើងពត់អស័យវានៅអីខ្ចីដល់ពេលអស័យវាចាស់ទៅពត់ទៅវាបាក់ហ្នឹងហើយចឹងបើជាងយើងដេកដល់ម៉ោងហើយបើចឹងក៏ថ្ងៃហ្នឹងប៉ុណ្្នឹងសិនដោយចប់ទី4បើដោយហេតុហើយខានស្អែកយើងចូលត อิทังเมปุญญังอาสวะขยาวหังหันตุอิทังเมปุญญังนเปียนาสะปัจจโยหันตุเมเมปุญญะเพียแกงสัพพสัตตานังเพียเจมิเตสะเปเมสะมังปุญญะเพียแกงเลพันตุสาธุสาธุสาธุមានតាសៀនមក